បងរកអូនមែន? ហឹម ខ្ញុំអា អានឯងមិនជិះឡានធម្មតាមកហ៎ជិះឡានតែគេមកហ្នឹង អឺអូនខ្ជិលជិះឡានដដែលដដែលអូនធុញហ៎ អូនដូរឡានថ្មីមែនបងស្លាយអូនឯងខ្លាំងណាស់ណា ចានេះសង្សារខ្ញុំភីត្រូ ណែអូនប្រុសអូនឯងមិនដឹងហ៎អូនឯងជាមនុស្សទី1ណាដែលបងអូនចេះនាំមកចេះស្គាល់ណា អញ្ចឹងបានន័យថាគាត់ស្រឡាញ់ខ្ញុំហើយគាត់ស្មោះដែរបានគាត់នោមខ្ញុំមកជួបចែអញ្ចឹង ចាគាត់ស្លាញ់អូនខ្លាំងណាស់ណាហើយមួយទៀតណាគាត់ទិញផលិតផលឈ្មោះ LN អូនផលរហូតហ្នឹង អឺអត់បានទិញអីផង ឡានទំនើបមានលុយសង្សារយើងនឹងស្រឡាញ់យើងកាន់តែខ្លាំងប្រុសណាមិនស្រឡាញ់ណាសិតតែល្ងងហ្នឹងអញ្ចឹងហើយបានគេថាមិនខុសមែនមានលុយចង់ធ្វើអីក៏បានដែរ មានន័យថាលុយមិនមែនជាអ្វីៗគ្រប់យ៉ាងមែនអានេះក៏ចឹងក៏ហើយលុយមិនមែនជាអ្វីៗគ្រប់យ៉ាងហ្នឹងណាតើតែលុយហ្នឹងជាលុយខ្មោច ចាធ្វើអីណង មានធ្វើអីពងរៀបផ្លែឈើហ្នឹងណា អឺអូចាមុខចានឹងខ្ជូតម៉ែ មែនហ៎ ហើយចាញ៉ាំបាយនៅអូចាចង់ញ៉ាំមកជូរចង់អូនទៅទិញឲ្យ ហីថៃហ្នឹងឲ្យប្លែកម៉េះហើយយកចិត្តយកខ្លាំងម៉េះចង់បានអីហ្នឹង ហើយគ្រាន់តែប្អូនខ្លួនឯងល្អប៉ុណ្ណឹងសោះថាប្អូនប្លែកដែរអត់ជល់ហ្មង ធម្មតាហែដូចមិនមែនចឹងចេះបងហែងចិត្តស្គាល់ហែងច្បាស់ហែងចង់បានអីប្រាប់ចេះមក ចង់ខ្ចីឡានហ្នឹងណាបានអត់ ហឹមហើយចង់ខ្ចីឡានហើយឡានហែងមានតាឡានតូចហ្នឹងមិនក៏មិនជិះ អូយចាជិះរហូតដល់ចង់ជាអាធំជិះទៅទំនើបហៃសូចង់ហៃសូម្ដងហ្នឹងណាដល់លេមកពួកម៉ាក់មកចាចង់ឲ្យប្អូនល្អមែន ណែឥឡូវយកទៅយកទៅជិះហើយយកកុំចាត់ទុកឡានហ្នឹងជាឡានរបស់ហែងពេកណា អត់ខ្វល់អីបាទអាឡូ baby បងនៅណាកាលបងមកដល់ហ្នឹង បងដល់ហើយប៉ុណ្ណឹងហើយបងបងបងជិះម៉ូតូតាមផ្លូវប៉ុណ្ណឹងហើយ អអូខេលឿនមកណាជិះស្រួលបាយ ឡានទំនើបមានលុយសង្សារយើងនឹងស្រឡាញ់យើងកាន់តែខ្លាំងប្រុសណាមិនស្រឡាញ់ណាសិតតែល្ងងហ្នឹងគ្មានភ្នែកថាស្អីសុតមិនសុតហ៎អញ្ចឹងហើយបានគេថាមិនខុសមែនមានលុយចង់ធ្វើអីក៏បានដែរ location ហ្នឹងត្រូវទេតាបងមកដល់ location ហើយអត់ទេណាអើយធុញណាស់ បងរកអូនមែន? ហឹម ហើយខ្ញុំអា អានឯងមិនជិះឡានធម្មតាមកហ៎ជិះឡានតែគេមកហ្នឹងហើយឡានទួយណាជិះមកចឹង អឺអូនខ្ជិលជិះឡានដដែលដដែលអូនធុញហ៎ អូនដូរឡានថ្មីមែន? អឺ ឡានហ្នឹងឡានអនឡាញមែនតើមែនចុះ បងកាត់អីមែន? អូនឯងដឹងថាបងស្រឡាញ់អនឡាញប៉ុណ្ណា ខ្លាំងប៉ុណ្ណាអើយ បងស្រឡាញ់អូនឯងខ្លាំងណាស់ណា បងហ៎អញ្ចឹងដឹងដល់គ្រួសារហ្មងហើយ លឿនពេកអត់អូនតែពីរអ្នកសិនបានហើយបងអៀនណា baby មកតបងអស់សាំងហើយនេះម៉ែអត់ចាក់សាំងចង់មក QR មកអូនបាញ់លុយ អូយអូយមិនតន់ទេ ម៉ែមកតអស់សាំងហើយជិះមកតអស់សាំងចង់ ឥឡូវ scan មកចាក់តែ2លីត្របានទេហឹមចាក់សាំងតែ2លីត្រទៅបាញ់មក100ដុល្លារម៉េះ អើយសើប៉ុន្មានមួយថ្ងៃទុកចាយទៅ បើនិយាយរឿងស្នេហាយើងបងក៏អត់ចង់នៅតែពីរនាក់ដែរចង់ឲ្យដឹងដល់គ្រួសារដូចគ្នា ឈុត3មុខ12ដុល្លារ5កាក់នេះហើយមានលេខយកព្យាបាលមានលេខថ្ងៃការពារនិងមានជាមួយនឹងហ្វូមលាងសម្អាតស្បែកមុខតែហ៊ានប្រើដឹងតែទទួលបានស្បែកមុខស្អាតហើយសូម្បីតែតារាល្បីៗជាច្រើនក៏គាត់បានប្រើប្រាស់ជាមួយនឹងឈុតមុខ3មុខនេះដែរអញ្ចឹងអ្នកដែលគាត់មានបញ្ហាមុខមុនមុខស្នាមមុខជាប់មុខអាចរយមុខស្ដាងសរសៃក្រហមខ្មោចរ៉ូឡេស៊ីណាចង់ព្យាបាលចង់បានស្បែកមុខសភ្លឺថ្លាម៉ត់រលោងត្រឡប់មកវិញសាកល្បងបានជាមួយនឹងឈុតមុខ LN 3មុខនេះតម្លៃត្រឹមតែ12ដុល្លារ5កាក់ឯងប្រើ3ថ្ងៃមិនផ្លាច់5ថ្ងៃមិនបានផលចាក្រុមហ៊ុនហ៊ានធានាថាបដូរលុយសងជូនវិញគ្រប់ចំនួនតែម្ដងចង់បានស្បែកមុខស្អាតណាធ្វើការដាក់កំងឥឡូវនេះឆាតចូលផេកមក បងហ៎ឥឡូវបងຕົកម៉ូតូនៅហ្នឹងជិះឡានទៅមិនអូន បងសុំបានអត់អឺបងប្រញាប់ទៅកិច្ចការក្រៅទៀតអត់ធ្វើការគេអញ្ចឹងបងជិះតាមគូតឡានអូនទៅណា OK អូននៅក្នុងផ្លូវទៅទៅទៅចុះ អឺចឹងក៏បាន OK តោះ ជិះស្រួលណាចានេះសង្សារខ្ញុំភីត្រូ យីមានសង្សារទៀតហើយស្រឡាញ់គ្នាយូរនៅហ្នឹងមិនទៅតែប្រាប់ចែ កន្លះឆ្នាំហើយចែ ហឹមហើយក្លាហានណាស់ណោះខ្លួនឯងជាស្រីណែនាំសង្សារឲ្យចែស្គាល់ទៀត អូចាមិនបានចានិយាយចង់ ចុះចែមានតែថាអីមនុស្សណាក៏មានបេះដូងដែរតែបើស្រឡាញ់គ្នាហើយស្រឡាញ់គ្នាឲ្យស្មោះស្ម័គ្រនឹងគ្នាណាស្មោះសរនឹងគ្នាកុំក្បត់គ្នាណែអូនប្រុសអូនឯងមានដឹងហ៎អូនឯងជាមនុស្សទី1ណាដែលប្អូនចែនាំឲ្យចែស្គាល់ណា អញ្ចឹងបានន័យថាគាត់ស្រឡាញ់ខ្ញុំហើយគាត់ស្មោះដែរបានគាត់នាំខ្ញុំមកជួបចែអញ្ចឹង ចាគាត់ស្រឡាញ់អូនខ្លាំងណាស់ណាហើយមួយទៀតណាគាត់ទិញផលិតផលឈ្មោះ LN អូនផលរហូតហ្នឹង អឺអត់អត់បានទិញអីផង ហឹមចាខ្ញុំទៅគាត់ល្អខ្លាំងហ្មងខ្ញុំទៅគាត់ស្រឡាញ់អូនខ្លាំងហ្មងណាតែណាគាត់ជូនអូនទៅដែរ បង បាទ អូនអរគុណបងឯងច្រើនណាស់ណាបងថ្ងៃហ្នឹងបងជូនអូនញ៉ាំអីរហូត និយាយមកទៅដូចធប់ដុំណាស់ចឹងហ៊ុនដើរញ៉ាំអីតាមចាំផ្លូវហ្នឹងអត់ដែលបានជួបហាងទំនើបអីផងតាមចាំផ្លូវរាល់ថ្ងៃ អូននឹកធុញឯងអាហ្នឹងហើយដែលក្តីសុខរបស់អូនពិតប្រាកដណាបងដឹងអត់មនុស្សស្រីគ្រប់រូបដែលគេប្រាថ្នាគេចង់បានក្តីសុខបែបជូនញ៉ាំអីមើលថែដើរលេងអីចឹងទៅយកទឹកយកចិត្តទុកដាក់មិនមែនរបៀបថាមានលុយមានឡានអីហ្នឹងទេអូនអត់ចង់បានអញ្ចឹងទេ ចឹងអនឡាញនិយាយមកមានន័យថាម៉េចមានន័យថាលុយមិនមែនជាអ្វីៗគ្រប់យ៉ាងមែន អឺ អនឡាញក៏ចឹងក៏ហើយលុយមិនមែនជាអ្វីៗគ្រប់យ៉ាងហ្នឹងណាតើតែលុយហ្នឹងជាលុយខ្មោចគឺឡាក្តីសុខពិតប្រាកដគឺត្រូវការលុយមានលុយគឺមានក្តីសុខអនឡាញចូលបន្ទប់ទឹកមួយផ្លែទៅក៏គេយល់លើអនឡាញដែរគឺឡាគឺត្រូវការលុយទាំងអស់ហ្មងអញ្ចឹងឯងបានរងថ្ងៃនេះបងខិតខំប្រឹងរកលុយរកប្រាក់ដើម្បីឲ្យគេបំពេញក្តីសុខស្នេហាដ៏តូចរបស់យើងហ្នឹងអត់ មែនអូយអរគុណបងឯងច្រើនណាស់ ហើយ នឹងគេឆានមកហ្នឹងបង អូនឯងស្រឡាញ់បងទេ ស្រឡាញ់ ហើយបើស្រឡាញ់អត់ទុកចិត្តបងមែនការងារឆាតតើអូនឯងធ្វើចឹងស្មើនឹងអត់ទុកចិត្តបងហ្នឹងអត់ស្មើនឹងអត់ស្រឡាញ់បងកុំធ្វើចឹងដឹងអត់ មានណាទុកចិត្តតា តោះទៅហុយញ៉ាំចឹង អើឯងត្រូវតែចុះស្ដីដល់អូនហ្នឹងហើយ ពេលណាទៅ ហើយរឿងភ្ជាប់ពាក្យនឹងអត់ចាំយូរទេណាគឺខែក្រោយហ្មងទៅ បើសិនជារៀបការមែនហើយភ្ជាប់ពាក្យមែនណាយើងបែកគ្នាទៅ ឈួនមែនបងនិយាយអីឡប់ចឹង បងមានសង្សារបងស្រឡាញ់សង្សារបងខ្លាំងបងស្រឡាញ់អូនឯងដោយសារតែអូនឯងមានសម្ភារៈនិយមឲ្យបងសុំទោសផង ភីត្រូមិនក៏ឯងធ្វើអញ្ចឹងឯងនៅចង់មានជីវិតអីមែនទេ ចង់មានជីវិតមិនអត់យល់ សង្សារឯងហ៎សង្សារឯងហ្នឹងឯងវាល្អហ៎ ត្រូវហើយគាត់រាល់ថ្ងៃល្អខ្លាំងណាស់មិនបានដឹងគាត់ធ្វើគ្រប់យ៉ាងដើម្បីខ្ញុំហើយពួកខ្ញុំមកសន្យាមួយគ្នាថានឹងរៀបការមួយគ្នាឆាប់ៗនេះទៀតហ៎ ភ្ជាប់ពាក្យឡប់អីចុះវិធីឯងរៀបការជាមួយនឹងប្អូនស្រីយើងដែលយើងរៀបចំឲ្យឯងហ៎ឯងគិតមិនវិញហ៎អាសាសង្សារឯងស្រឡាញ់គ្នាកន្លះឆ្នាំហើយមិននិយាយឥឡូវស្នេហាឯង អឺមានអីចាអត់សូវឆ្លោះគ្នាផងគ្រាន់តែរកម្មរកោតិចតួចហ្នឹងណា ចាអត់ខ្វល់ទេថាហែងមួយសង្សារហែងឈូសគ្នាឬក៏អត់ណាប៉ុន្តែឥឡូវចាអត់ចង់ឲ្យហែងមួយសង្សារហែងមានឈ្មោះជាសង្សារនឹងគ្នាទេ មិនបានចានិយាយចឹងហើយចាចង់ញ៉ាំបាយគ្នាមែនអត់ទេចាដាច់ខាត់គឺញ៉ាំអត់បាយគ្នាទេឃើញចាធ្លាប់និយាយថាមនុស្សណាក៏មានបេះដូងហ៎ តែចាអត់ឲ្យហែងជាសង្សារនឹងគ្នាទៀតទេគឺចង់ឲ្យហែងមានឈ្មោះជាគូតតឹងមួយគ្នាហ្មង អូយចាខ្ញុំខំតែភ័យអូយស្អុយចាអត់អៀនណាស់នេះ ហើយរឿងភ្ជាប់ពាក្យនឹងអត់ចាំយូរទេណាគឺខែក្រោយហ្មងទៅ លឿនពេកដឹងចា អត់លឿនពេកទេនិយាយទៅធ្វើម៉េចឲ្យបានជាគូតតឹងនឹងគ្នាស្របច្បាប់ទៅបំពេញមុខបំពេញមាត់ឲ្យគ្រួសារយើង តែខ្ញុំគិតថាបងភីត្រូគាត់រលត់អត់តាន់ទេ រឿងលើរឿងកាក់មិនបាច់ខ្វល់ទេទុកឲ្យចាជាអ្នករ៉ាប់រង ចឹងតែខ្ញុំនិយាយវាគាត់សិន មានដូចជារឿងនិទាន ថ្ងៃនេះបងខ្ជិលជិះម៉ូតូមកបងដឹងថាអូនចង់ជិះឡានដល់លេងមួយបងចាំជិះដល់លេងពីរអ្នកហ្មង sweet sweet ណែ ហើយ អឺឃើញមកចង់ជិះហើយមុននឹងក្រោយណាកម្មសិទ្ធិរបស់បងឯងដូចតែគ្នាទេអញ្ចឹងត្រៀមចិត្តឲ្យហើយហី កម្មសិទ្ធិរបស់បងមិនឡាននេះមិនក្រោម40ម៉ឺនដុល្លារណា បេព្រោះអីគ្រូសាអូនហើយបងស្រីអូនក៏ដឹងឮរឿងយើងហើយអញ្ចឹងបងឯងត្រូវតែចុះស្ដីដល់អូនហ្នឹងហើយ ពេលណាទៅ ខែក្រោយ លឿនពេកហើយនិយាយលេងសើចពេកហើយគ្រួសារអូនមានមឹងមឹងបើសិនជារៀបការឬក៏ភ្ជាប់ពាក្យទៅនឹងធ្វើពិធីធំធំអស់រាប់ម៉ឺនរាប់លានដុល្លារបងមានលុយមកពីណាហ៎ baby បែបភ័យឯងនិយាយទៅណាបងស្រីអូនណាគាត់រ៉ាប់រងទាំងអស់ហ្មង បើសិនជារៀបការមែនហើយភ្ជាប់ពាក្យមែនណាយើងបែកគ្នាទៅ ឈួនមែនបងនិយាយអីឡប់ចឹងម៉េច បងមានសង្សារបងស្រឡាញ់សង្សារបងខ្លាំងបើរឿងជ្រុលទៅជាយ៉ាងហ្នឹងហើយបងប្រាប់អូនឯងតាមត្រង់ក៏បានបងស្រឡាញ់អូនឯងដោយសារតែអូនឯងមានសម្ភារៈនិយមយល់អត់ឲ្យបងសុំទោសផង បើស្រឡាញ់ធម្មតាបងអាចស្រឡាញ់បានណាតែបើសិនជាឈានដល់រៀបការបេះដូងស្មោះរបស់បងសុំជ្រើសរើសយកសង្សារបងឯងអូនឯងអាចជេរបងថាបងជាមនុស្សអាត្មាខ្ញុំក៏បានដែរបងធ្វើរឿងគ្រប់យ៉ាងនេះដោយសារតែបងស្រឡាញ់សង្សារបងខ្លាំងបងសុំទោស សាងផ្ដើមស្នេហ៍នឹងស្រី ដើម្បីបាញ់ឈឺគេ តែមាសមេជឿថាស្នេហ៍ពិតជ្រុលស្រឡាញ់គេហើយតែព្យាយាមលះក្នុងចិត្ត អឺសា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 កាត់អីគេនោះហេហើយគេនោះសាសាហេកាត់អីនោះកាត់អីឈួតឈួតចឹងហេ គេក៏ខ្ញុំចេះគេមកស្លាញ់ខ្ញុំហ៎ អូយហើយស្នេហាតែតែមានបញ្ហាជួសគ្នាតិចតួចចឹងហេកាត់អីឈួតឈួតចឹងហេ ខ្ញុំមិនមនុស្សទីមួយមកគេគាត់មានសង្សារហើយแล้วក៏ស្លាញ់សង្សារមកខ្លាំងគាត់មកខ្ញុំ ហើយវាហ៊ានធ្វើអស់ហ្នឹងផងហេតោះឥឡូវជុំវាមួយចែ បងជូនអូនទៅញ៉ាំអីគ្រប់កន្លែងតែបងឃើញអូនមានក្តីសុខដល់ហើយ ស្បែកញ៉ាំតាមចាំផ្លូវក្រោយបន្ទប់ទឹកក៏ឲ្យអូនញ៉ាំរហូត ភីត្រូមិនក៏ឯងធ្វើអញ្ចឹងឯងនៅចង់មានជីវិតអីមែនទេ ចង់មានជីវិតមិនអត់យល់មានន័យថាម៉េចមិនក៏មកប្រមាថមើលងាយសង្សារខ្ញុំចឹងហើយបងឯងណាគេអូអាខ្លួនឯងជាអ្នកមានចង់មើលងាយពួកខ្ញុំមែនហើយខ្ញុំឆ្ងល់ខ្ញុំបានធ្វើអីខុសផង សង្សារឯងហ៎ស្លាញ់សង្សារឯងខ្លាំងមែន សួរអីឈួតឈួតប្លែកប្លែកចឹងបើសង្សារខ្ញុំមិនឲ្យខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ណាគេ សង្សារឯងហ្នឹងឯងវាល្អហ៎ ត្រូវហើយគាត់រាល់ថ្ងៃល្អខ្លាំងណាស់មិនបានដឹងគាត់ធ្វើគ្រប់យ៉ាងដើម្បីខ្ញុំហើយពួកខ្ញុំមកសន្យាមួយគ្នាថានឹងរៀបការមួយគ្នាឆាប់ៗនេះទៀតហ៎ ខ្ចប់ពេលឡប់អីចុះវិធីឯងរៀបការជាមួយនឹងបងស្រីយើងដែលយើងរៀបចំឲ្យឯងហ៎ឯងគិតមិនវិញហ៎ បានអីចែទោះចែខឹងមិនក៏ដោយគ្រាន់តែប៉ុណ្ណឹងដែរបានខឹងមនុស្សដែលខ្ញុំស្រឡាញ់ខ្លាំងមានក្តីសុខខ្ញុំក៏មានក្តីសុខដែរ បងអរគុណអូនឯណាបងដឹងថាបងស្រីអូនហើយអូនខឹងបងខ្លាំងតែទោះបីជាខឹងខ្លាំងប៉ុណ្ណាក៏អត់មកធ្វើអីបងហើយសង្សារបងដែរតែបងចង់ប្រាប់អូនថាថ្ងៃក្រោយបើសិនជាអូនមានគំនុំគុំគួនអីឬក៏ខឹងបងអីចង់ជេរស្ដីបងចង់វាយបងឬក៏ចង់ធ្វើអីលើសពីនេះអូនអាចធ្វើបងបានតែកុំប៉ះពាល់សង្សារបងណាព្រោះឯងបងស្រឡាញ់គេណាស់ដូចបងធ្លាប់ប្រាប់អូនអញ្ចឹងហើយសេចក្តីសុខពិតប្រាកដរបស់បង គឺមានគេ បងសុំទោសដែលកន្លងមកបងយកអូនគិតពីសម្ភារៈនិយមហើយបងដឹងថាអូនមានលុយមានទ្រព្យសម្បត្តិគ្រប់យ៉ាងអូនយកអាទាំងអស់នោះមកឲ្យបងដើម្បីចង់បានក្តីស្រឡាញ់ពីបងប៉ុន្តែក្តីស្រឡាញ់ពិតប្រាកដរបស់បងគឺមានតែមួយសង្សារបងហើយបងសុំទោសផង អឺតើមានក្តីសុខហ៎ បងអរគុណណាបងអរគុណអូន ខ្ញុំគិតខុសមែននេះខ្ញុំគិតខុសហើយមានលុយហ៎មិនអាចទិញសេចក្តីសុខបានគ្រប់យ៉ាងបានទេខ្ញុំតើតែដឹងសេចក្តីសុខពិតប្រាកដហ៎មិនប្រាកដនៅលើលុយតែមួយមុខទេ